ហើយចំមេរោគនៅនឹងទៅចំអាមេរោគអាក្រក់នៅនឹងទៀតធ្វើឲ្យអាកលែងដែលលៀកនឹងវាទៅជាប៉ោងប៉ោងខាងក្រោមថាយើងមានមេរោគគេវាធ្វើឲ្យនេះដែរវាធ្វើឲ្យលៀកកលែងទៅស្អគ្នានៅតំបន់ឆ្ងាយតំបន់ដាច់ស្រយាលអីមិនបានមកចូលមកជួបពេទ្យតាន់ពេលវេលាទេធ្វើឲ្យមេរោគហ្នឹងវារលាកវាចូលទៅក្នុងឈាមយើងណាធ្វើឲ្យនៅនឹងអាចក្តៅខ្លួនខ្លាំងអាចស្លាប់ហើយមិនដឹងថាបើប្រសិនជាយើងឈឺពោះទេបើថាយើងមិនយល់ឃើញថាបាត់ជាមិនមែនជារឿងធម្មតាទេគួរតែជួបវេជ្ជបណ្ឌិតបងឥឡូវចូលដល់ប្រធានបទរបស់យើងអំពីជំងឺរលាកពោះវៀនខ្នែងដូច្នេះសូមថ្ងៃនេះបងសូមបកស្រាយអ្វីទៅដែលហៅថារលាកពោះវៀនខ្នែងដើម្បីឲ្យបងប្អូនបានយល់ពីសុខភាពរបស់ខ្លួនបាទសូមជឿបាទបាទអរគុណបន្តមកចាំខ្ញុំអធិប្បាយបន្តិចឲ្យបងប្អូននេះបន្តបន្ថែមពោះវៀនរបស់យើងតាមពិតវាមានខ្នែងមកនេះគេយើងពីកាលទៅពីទីរក់កោកើតមុនដំបូងហ្នឹងណាពោះវៀនខ្នែងហ្នឹងគឺជាមេរបស់ពោះវៀនទាំងអស់ហ្នឹងឲ្យហើយចាប់ផ្ដើមបង្កើតជាពោះវៀនពេញក្នុងពោះរបស់កូនងាហ្នឹងអំឡុងពោះវៀនខ្នែងហ្នឹងខ្ញុំមានរូបពិបាកបង្ហាញទីដែរខ្ញុំលើកបង្ហាញទីចុះពោះខ្ញុំអត់ប្រាដាក់លិតថតបានបងប្អូនលីទាំងតែឃើញដឹងបាទអាពោះវៀនយើងហ្នឹងវាមានខ្នែងវានឹងតែម្ដងបាទឃើញនឹងមានខ្នែងវាណាបាទឃើញទេណាបាទបាទឃើញតែខ្នែងនេះគឺថាពោះវៀននឹងតែតែមានខ្នែងវាពាក្យពីយើងចេះប្រើថាពោះវៀនដោះខ្នែងតាមពុទ្ធពវៀននឹងមិនមែនដុសខ្នែងតាមពុទ្ធខ្នែងពវៀននឹងវាមានស្រាច់តែម្ដងពីដំណើរយើងមកហ្មងណាបាទដល់ដល់ពេលមួយស្រាប់តែវារលាកតែម្ដងដល់វារលាកទៅជួនអីបើរលាកទុកពេកយើងអត់បានព្យាបាលអត់បានដឹងជួបវិជ្ជាមនុស្សស្រមូលទេវាមានចាំតាមគុំខ្ទុះហើយវាចាប់តាមឈឺនៅកន្លែងហ្នឹងម្ល៉េះគឺថាការដែលយើងពិភាក្សាយុគនេះគឺថាឲ្យបងប្អូនអតីតវិជ្ជាមនុស្សពីមុនឲ្យមកជួយជូននិបលគឺថាបងប្អូនមានការពិសោធន៍ច្រើនខាងផ្នែកអញ្ចឹងណាបាទគឺថាគេត្រូវការវិជ្ជាបណ្ឌិតជំនាញមិនមែនថាយើងព្យាបាលខ្លួនយើងបានទេប៉ុន្តែយើងយុគនេះយើងជូននៅរោគសញ្ញាផ្សេងៗដើម្បីបងប្អូនយើងចាប់អារម្មណ៍ដើម្បីឲ្យទៅជួបវិជ្ជាបណ្ឌិតតាន់ពេលវេលាណាហើយវិជ្ជាបណ្ឌិតបងប្អូននឹងចាំអត្ថាធិប្បាយខ្ញុំជម្រាបទូទៅចិត្តថានៅស្រុកនេះគេតែងតែមើលជួននេះគេបូមឈាមទៅមើលមកទៅមើលភ្លាមទៅយើងចាក់ពួនគេយកឈាមទៅមើលទៅតើឈាមសវាឡើងច្រើនឬអត់បាទឬក៏គេមើលទឹកនោមប៉ុន្តែសំខាន់បំផុតនឹងឃើញវិជ្ជាមនុស្សតែតែស្ទាបពោះយើងតែម្ដងពូមលីប្រតែអាចបញ្ចូលបានស្ទាបតែម្ដងស្ទាបមើលទៅកន្លែងណាបើប្រកបទៅកន្លែងចំកន្លែងនឹងចំកន្លែងខាងស្ដាំណាឈឺហ្មងឈឺទៅកន្លែងនឹងគឺថាភាគច្រើនគឺថាគេចាប់ទុកប្រសង្ស័យអាខាងក្រោមផ្នែកខាងស្ដាំនឹងបាទហើយប៉ុន្តែអាចច្រឡំនេះខ្ញុំជួបប្រទះរឿងមួយដោយសារការច្រឡំនឹងវាហេងដែរម្នាក់នោះគឺគាត់ចុកកន្លែងនឹងបែបបិទវិជ្ជមនុស្សសង្ស័យថាគាត់នឹងគឺពវៀនដល់រលាកពវៀនខ្នៅនឹងក៏បញ្ជូនទៅវិជ្ជាខាងខាងថតអ៊ុលត្រាសោងអាអ៊ុលត្រាសោងទៀតមើលទៅឃើញតែនឹងដែរពវៀននៅចំគ្នាជាមួយកន្លែងអាពវៀនធំពវៀនទូចវិគៀកកន្លែងនេះគេឃើញរូបអមៃមិញខ្ញុំគូគឺថាចំពវៀននឹងអញឡើយបើរលាកអានេះប៉ុន្តែជួនអីវារលាកណានេះការដៃវត្តកន្លែងទឹះដែលយើងនិយាយអាទឹកមុនណាបាទកន្លែងដល់តែគេទៅ CT scan ទៅវិញចាប់តើទៅមកតាមទៅអានេះសោះមិនមែនអានេះសោះម្ល៉េះជួននេះអាចច្រឡំប៉ុន1មានម្លៀនទេតាមមើលអានេះជាសំណាងដែរដល់គេយកទៅ CT scan ទៀតឃើញថាវារលាកអពវិនធំទៅវិញអាដៃវត្តកន្លែងទៅមិនមែនអាពវិនខ្លាញ់អានឹងអាចដែរប៉ុន្តែខ្លះរលាកទៅពេលខ្លីចាប់តើវាស្រួលទៅវិញការរលាកតិចតួចណាជួននេះវាជាឯងមកវិញប៉ុន្តែខ្លះគឺថាវាធ្ងន់ណាពីអង់គ្លេសថា acute នឹងគឺជួននេះយើងត្រូវតែតែព្យាបាលយ៉ាងតន់ទៅវេលាអានេះទុកឲ្យចាំរោគសញ្ញាបន្តមកចាំខ្ញុំជួលអូលីបន្តែមានបន្ថែមបន្តិចបាទបាទសំជីពោះចាំកាប់កាប់កាប់ភាពអាកាសឆាច់ឆេមើលតើគេឆាច់ទៅមិនមិនណាបងបាទអឺ
សំខាន់ណាស់ប្រធានបងថ្ងៃនេះរឿងដុសពោះវិញផ្នែករលាកពោះវិញផ្នែកហ្នឹងណាបាទបើសិនជាយើងបើសិនយើងរកសញ្ញាថាដើម្បីឲ្យដឹងថាយើងជាអ្នករលាកពោះវិញផ្នែកហ្នឹងបានឆាប់ទេគឺគ្រោះថ្នាក់ខ្លាំងមែនទែនតាមពិតទៅរលាកពោះវិញផ្នែកហ្នឹងមិនមែនជាជំងឺមួយដែលកាចសាហាវខ្លាំងទេប៉ុន្តែបើសិនជាយើងមិនអាចដឹងវាបានឆាប់ទេពេលរលាកនឹងកាន់តែខ្លាំងទៅធ្វើឲ្យវាបែកមកពេលនោះការវះកាត់នឹងគឺធំមែនទែនត្រូវការបើកតាំងពីចុងដង្ហើមនៅរហូតដល់ក្រោមដើម្បីគេបើកពោះនឹងចេញមកដើម្បីគេលាងសម្អាតបើមិនអញ្ចឹងទេវា infection វាខ្លាយនៅក្នុងហ្នឹងព្រោះបែកនឹងមកនេះដូច្នេះរឿងដែលសំខាន់បំផុតយើងខ្ញុំនិយាយនៅពេលនេះគឺចង់ឲ្យបងប្អូនដឹងថាតើរោគសញ្ញាខ្លះដើម្បីធ្វើឲ្យយើងចាប់អារម្មណ៍ដល់រឿងពោះវៀនខ្នែងហ្នឹងដើម្បីយើងឆាប់បានទៅជួបដុកទ័រហ្នឹងដូច្នេះរោគសញ្ញាដែលទៅពោះវៀនខ្នែងហ្នឹងគឺថាចាប់ផ្ដើមដំបូងមកគឺថាធ្វើឲ្យយើងហ្នឹងមានអារម្មណ៍ថាសគៀនៅជុំវិញផ្សិតរបស់យើងហ្នឹងឈឺសគៀជុំវិញផ្សិតគឺរោគសញ្ញាហ្នឹងរួចហើយវាចាប់ផ្ដើមរៀលចុះមកវាមកផ្ដុំគ្នានៅកន្លែងក៏កលៀតភ្លៅរបស់យើងណារវាងកន្លែងទីផ្សិតមកយកមកភ្លៅយើងហ្នឹងនៅកន្លែងចង្អូហ្នឹងណាវាឈឺនៅគឺផ្ដុំនៅកន្លែងហ្នឹងខ្លាំងកន្លែងហ្នឹងហើយពេលដែលយើងឈរពេលដែលយើងងើបឈរឡើងទៅអាហ្នឹងសម័យខ្លួនអ្នកជំងឺគឺតែទៅគួរចាប់អរងកន្លែងហ្នឹងពេលដែលយើងឈរត្រង់ខ្លួនណាធ្វើឲ្យអាការឈឺហ្នឹងកាន់តែខ្លាំងព្រោះអីព្រោះតែកន្លែងអាលៀកហ្នឹងពេលណាដែលយើងឈរទៅធ្វើពោះវៀនហ្នឹងវាទីងតឹងដល់តឹងមកកន្លែងអាលៀកហ្នឹងវាធ្វើឲ្យវាកាន់តែឈឺខ្លាំងដូច្នេះរោគសញ្ញាសម្បិតតែដុកទ័រក្រំតែឃើញអ្នកជំងឺដើរចូលមកគេមើលតែរៀងអ្នកជំងឺទេណាគាត់នៅមើលដើរអ្នកជំងឺចូលមកគឺថាដៃហ្នឹងយកមកត្រោពោះនៅខាងស្ដាំហ្នឹងកន្លែងកលៀនហ្នឹងហើយថ្នងរៀងកោងកោងដើររៀងកោងកោងអត់ហ៊ានដើរត្រង់ទេថាណាដើរត្រង់ធ្វើឲ្យគាត់ឈឺដូច្នេះរោគសញ្ញាគឺថាទី1គឺថាឈឺនៅជុំវិញផ្សិតរួចហើយវារៀលមកវាមកផ្ដុំនៅកន្លែងកលៀនខាងស្ដាំហើយអក្រក់នៅក្នុងខ្លួនយើងហ្នឹងជួនកាលអ្នកខ្លះធ្វើឲ្យយើងហ្នឹងក្តៅខ្លួនស្ទិញស្ទិញតិចតិចឯងមិនជាក្តៅខ្លួនខ្លាំងទេក្តៅខ្លួនស្ទិញស្ទិញទេហើយអ្នកខ្លះក៏អត់មានក្តៅខ្លួនដែរហើយបាត់ជើងធ្វើឲ្យយើងហ្នឹងរៀបទៅបាត់ជើងរៀកហ្នឹងក៏មិនមែនរៀកឈូឈូទេរៀកតិចតិចរៀកដូចថាយើងប្រហែលនឹងនេះដូច្នេះអាការៈហ្នឹងគឺរៀកតិចតួចហើយរោគសញ្ញាដែលធ្វើឲ្យបងប្អូនងាយឆាប់ដឹងបំផុតគឺថាឈឺជុំវិញផ្សិតហ្នឹងគឺវាសគៀជុំវិញផ្សិតហ្នឹងរួចហើយវាមកប្រមូលផ្ដុំគ្នានៅក្នុងរយៈពេលតែក្នុង24ម៉ោងឯងជុំការទៅប្រមាណម៉ោងបើសិនជាខ្ញុំជាងធ្លាប់ជួបអ្នកជំងឺខ្ញុំអាចកាន់តែឃើញទៅកើតបានថាជាត្រឹម2ម៉ោង3ម៉ោងខ្ញុំអាចសន្និដ្ឋានថាគាត់នឹងគឺជាអ្នកដុសពោះវៀនខ្លាញ់ដូច្នេះឲ្យទៅជួបបញ្ជាក់បន្តិចដើម្បីពិនិត្យឈាមដើម្បីឆ្លោះមើលគឺអាយរកឃើញដូច្នេះរោគសញ្ញាគឺងាយចឹងបងប្អូនគ្រាន់តែចាប់អារម្មណ៍ថាឈឺនេះគឺឈឺឈឺបាត់ជើងវាផ្សេងឈឺពោះវៀនខ្នែងនេះគឺវាមានចំណុចសំខាន់គឺថាវាមិនដែលឈឺមកខាងកលៀនខាងឆ្វេងណាវានៅខាងស្ដាំហើយដបងសគីជុំវិញផ្សិតយើងហ្នឹងរួចហើយវាចាប់ដើមឈឺមកវាមកប្រមូលផ្ដុំនៅមកចំណុចនៅកន្លែងកលៀនរបស់យើងខាងស្ដាំហ្នឹងហើយពេលដែលយើងឈរមកវាធ្វើឲ្យតឹងទៅធ្វើឲ្យយើងឈឺកាន់តែខ្លាំងដូច្នេះបើសិនជាបងប្អូនមានអាការៈអញ្ចឹងវាមិនតំប្រកាសថា 100% ថាយើងដុសព្រឹកខ្នែងនេះប៉ុន្តែបើសិនជាអាចបងប្អូនគួរទៅទៅជួបវិជ្ជាបណ្ឌិតឲ្យបានឆាប់បើសិនជាមានរោគសញ្ញាបែបហ្នឹងណាដើម្បីជៀសវាងកុំឲ្យពោះវៀនខ្នែងវាបែកមកធ្វើឲ្យខ្ទុះហ្នឹងណាវារៀលមកពេញផ្ទៃពោះរបស់យើងហ្នឹងណាវិជ្ជាបណ្ឌិតទៅហ្នឹងដល់ពេលហ្នឹងគឺមិនអាចចោះដកកាត់ចេញដោយធម្មតាឬលាកធម្មតាទេណា
បើរាគធម្មតាគេកណ្ដាគេចោះទៅគេកណ្ដាកាត់វាមកគឺថាមុខរបួសដែលយើងវះហ្នឹងក៏វាតូចហើយក៏ឆាប់ជាទៀតដូច្នេះកុំឲ្យយឺតពេលខ្ញុំសូមលើកទឹកចិត្តបងប្អូនគួរតែទៅជួបវិជ្ជាបណ្ឌិតឲ្យបានឆាប់បើសិនជាមានរោគសញ្ញាបែបហ្នឹងណាដូច្នេះសូមអញ្ជើញលោកឧស្សាហ៍ការីបន្ថែមទៅបើសិនអរគុណនេះយើងនិយាយពីរោគសញ្ញាសិនណាបងប្អូនបាទយើងនឹងជួយនឹងការព្យាបាលរោគសញ្ញាដូចដឹកនៅដូចបងប្អូនមានប្រសាសន៍គឺថាច្បាស់លាស់ណាស់ណាខ្ញុំគាត់បន្ថែមបន្តិចទៀតគេហៅវិច័យជា2ចំណែកវិញមួយគេហៅ acute នោះក៏ពុបឡើងពុបឡើងធ្វើទុកព្រៀមក្នុងរយៈពេល24ម៉ោងឬក៏36ម៉ោងឬ72ម៉ោងគឺធ្លាយហ្មងអានេះគេថាគេហៅ acute ពាក្យវា acute ដូចថាព្រៀមព្រៀមដូចថាធ្វើទុកបុកម្នេញព្រៀមព្រៀមណាអានេះដូចថាបងប្អូនមានប្រសាសន៍នេះគឺចាក់សឹងតែគ្រប់គ្រាន់តែខ្ញុំចង់បន្ថែមបន្តិចថាពេលណាដែលយើងក្អកវិញគេថាតាមមើលគេតាមអ្នកវិជ្ជាមិនថាតើបើពេលយើងក្អកវិញវាឈឺខ្លាំងមែនតើហ្មងអាហ្នឹងគឺសឹងតែថាទ្រាំមិនបានឬក៏កណ្ដាស់ណាគឺក៏ឈឺខ្លាំងហ្មងអាហ្នឹងគឺថាជារឿងមួយដែរកណ្ដាស់ឬក៏ក្អកឬក៏ដូចបូនថាដើរមិញដើរវិញដើរវាគឺថាដើរត្រង់ដើរមិនបានណាដើរអោបពោះខាងស្ដាំណាហ្នឹងព្រោះអាគឺឆាំងឆ្វេងអាចជារឿងក្តៀនទៅវិញតែប៉ុន្តែអារោគនេះគឺថាជារឿងឈឺឡើងខ្លាំងហើយវាចង់ក្អួតទៀតឬក៏ក្អួតហើយចូលដល់ពោលថាមានរាកហ្នឹងគឺមានរាកណាខ្លះចង់ក្អួតឬក៏ក្អួតទៀតខ្លះគឺថាលែងឃ្លានដល់អត់ឃ្លានហ្មងបាទក្តៅមានក្តៅនេះពោលមានសានហ្នឹងគឺត្រូវលែងអាហ្នឹងការបន្ថែមណាបាទហើយតែយើងទុកដល់តែថាគេថាតែ36ម៉ោងទៅ72ម៉ោងគេលែងឃ្លានហ្មងបាទឈឺហ្នឹងអាខ្លះហើយបាទបន្តមកចង់ឲ្យបងមានប្រសាអំពីអាក្រូនិកគេថាឈឺបាត់ហ្នឹងណាអាមិនមែនវឹកភ្លាមព្យាបាលមិនតន់វាអាចព្រោះថាដូចបងមានប្រសាវិញដល់ធ្លាយតលៀងពវៀនណាដល់ដល់ទី2អាចហៅថាជួនឈឺបាត់ហ្នឹងតលៀងពវៀនខ្លាញ់ដែរបាទបាទអាចជួននិបន្តិចដែរកន្លែងហ្នឹងបាទអាហ្នឹងវាមាន2ករណីអារបៀបដូចយើងនិយាយចំកោតទៅរលាកហ្នឹងវារលាករបៀបវាមិនជាសន្ធប់ខ្លាំងណារលាករបៀបដែលវាស្រាលវាអត់ទៅប្រហែលជាអាចលើរាងកាយរបស់យើងឬក៏យ៉ាងម៉េចយើងអាចទប់ទល់បានឬក៏ធ្វើឲ្យអាល្បឿនរលាកហ្នឹងវាយឺតជាងអញ្ចឹងណាបាទតាមខ្ញុំគិតណាបាទដូច្នេះបើរលាកដែលនេះអញ្ចឹងក៏នេះដែរក៏ធ្វើឲ្យយើងកាន់តែយើងធ្វើប្រហែលដែរយើងមើលរំលងថាអូថាជាវាមិនមែនទេអញ្ចឹងណាហើយដល់ពេលជាងកាលយើងត្រូវធ្វើដំណើរទៅឆ្ងាយអីកន្លែងទៅឆ្ងាយពីវិជ្ជាបណ្ឌិតឆ្ងាយពីមន្ទីរពេទ្យអីអាហ្នឹងជាហានិភ័យមួយដែរយើងមកអត់តណាបាទដូច្នេះសំខាន់ណាស់បាទអរគុណបាទអរគុណបាទអានេះខ្ញុំសូមបន្ថែមកាលណាគេហៅ chronic នឹងគឺអាពេលឈឺបាត់នឹងជួនអីវារលាកពោះវាខ្លាញ់ដែរនឹងគឺថាចង់ឲ្យបងប្អូនប្រុងប្រយ័ត្នអានេះមួយដែរអានឹងគេថាឈឺឲ្យបាត់វិញឈឺឲ្យបាត់វិញនឹងជួនអីគឺថាចំនួន3 4អាទិត្យឯណោះបាទវាវិចិត្រតែធ្វើឲ្យធ្វើຕົកយ៉ាងណាបាទបាទគេឲ្យយើងគេឲ្យយើងបល់ថាបើប៉ះសិនជាអញ្ចឹងជាពិសេសមកហូបឲ្យគេយើងញ៉ាំវាធ្វើຕົកកាន់តែខ្លាំងណាគេថាបើយើងញ៉ាំម្ហូបខ្លាំងច្រើនពេកឬក៏ជាតិផ្អែមស្ករច្រើនពេកគឺអាទឹកក្រូចដែលមានហ្គាសច្រើនពេកណាឬក៏អារបស់ដែលយើងញ៉ាំដែលគេហៅគេធ្វើឲ្យស្រេកស្រេកដូចយើងនៅ processed food នៅស្រុកនេះគេធ្វើដូចហែមដូចក៏ bacon ដូចស្អីស្អីធ្វើស្រាប់ស្រាប់ណាអារបស់ហ្នឹងជួនអីអាចបញ្ហាឬក៏យើងញ៉ាំរបស់បន្លែដែលមានប្រើបង្កើតជាតិខ្យល់ច្រើនដូចយើងញ៉ាំសណ្តែកឬគេហៅយើងស្គាល់គេហៅអា bean យើងណាអាប៊ីននឹងឬក៏ប្រូកូលីអានឹងវាជាតិមានជាតិផ្អែមតែញ៉ាំទៅជាតិបង្កើតខ្យល់ច្រើនឬក៏បន្លែណាខាត់ណាអីដែលបង្កើតខ្យល់ច្រើនអាខេប៊ីជនឹងអានឹងគឺថាយើងញ៉ាំទៅវាធ្វើឲ្យទុកកាន់តែខ្លាំងហ្មងអានឹងគឺជារោគសញ្ញាមួយដែលខ្លះញ៉ាំនំប៉័ងណាដែល
អត់មានគេហូនប្រេងគេហៅម៉ត់ម៉ត់ម្សៅម៉ត់ម៉ត់ណាដល់ញ៉ាំទៅធ្វើក្ដៀននេះតាមខ្ញុំតែស្លាក់ខ្ញុំដល់ក្ដៀនទៅពេកវាធ្វើឲ្យអពវៀននឹងវាចិត្តតែដូចថាកាន់តែរីកទៅណារីកទៅអត់ប្រចុះទៅក្រោមបាទហើយញ៉ាំស្រាឬក៏ញ៉ាំកាហ្វេច្រើនឬក៏ spicy food អានេះមានគ្រឿងក្រៅច្រើនឬអត់បោះញ៉ាំបំពងច្រើនវាធ្វើຕົកអានេះគឺជារោគសញ្ញាមួយដែលចំពោះគេឲ្យបល់ណាអានេះគឺគ្រូនេះអត់ចាប់ជួបដុកទ័រតែយើងញ៉ាំរបស់នឹងធ្វើຕົកខ្លាំងតែជួបប្រចាំមិនតែជួននេះគេថាអូអ្នកឯងរលាកពោះវៀនដល់ខ្លាញ់ប៉ុន្តែពោះវៀនខ្លាញ់ក៏គាត់រលាកវាមិនតាន់ធ្ងន់ដល់ឡានឹងគេអាចជួយយើងតាន់ទេវលីជាជាងធ្វើឲ្យពោះវៀនយើងធ្លាយណាបាទនឹងអរគុណបាទខ្ញុំសូមបន្តបន្តិចការយកវាមានខុសខុសគ្នាតែចំពោះការជឿចុកចាប់ក្នុងពោះឬក្នុងក្បាលខួរក្បាលហ្នឹងតាមខ្ញុំធ្វើការជាមួយដុកទ័រនៅជំនុំហ្នឹងគាត់ថាការជឿខ្លះមិនអាចលេបថ្នាំបំបត្តិការចុកចាប់នឹងទេនាំឲ្យបាត់រោគសញ្ញានឹងជាការពិតតែឬទេបងសូមបកស្រាយបងសូមជឿបាទអានេះខ្ញុំបាទខ្ញុំបកស្រាយមុនទៅចុះបងអាការពេលដែលឈឺភ្លាមនឹងបើជាពិសេសផ្នែកពោះផ្នែកអីដូចយើងពិគ្រោះថ្ងៃនេះអំពីរោគរលាកពោះវៀនខ្លាញ់នឹងគឺថាចំពោះបើយើងឈឺយើងថាយើងលេបហើយចិត្តមកវិញលេបហើយចុះវិញចំពោះខ្ញុំមិនសូវចង់ឲ្យលេបដែរណាពូយើងឈឺអាខាងផ្លែកពោះខាងក្នុងយើងមើលមិនដឹងមានតែវិជ្ជមិនដឹងគេអាចស្ទាបពោះស្ទាបអីមើលគេស្ដាប់សំឡេងពោះក្នុងពោះយើងគេដឹងថាជារោគអីណាម្ល៉េះដូចបងមានប្រសាសន៍ត្រូវនេះថាបើប្រសិនជាយើងឈឺពោះទេបើថាយើងមិនយល់ឃើញថាបាត់ជាមិនមែនជារឿងធម្មតាទេគួរតែជួបវិជ្ជមិនដឹងព្រោះកាលយើងញ៉ាំថ្នាំទៅជួយនេះវាបំបត្តិអារោគសញ្ញាទៅយើងអត់ដឹងវាជួយទៅ3 4 5 6ម៉ោងក្រោយថ្នាំអស់ជាតិទៅវាមកវិញបាទហើយជាពិសេសថ្នាំខ្លះអមបាត់ការជីកចាប់ដែលមានជាតិខូលេអ៊ីនជាតិខូលេអ៊ីនហ្នឹងអាជាតិហ្នឹងគឺជាជាតិក្នុងគ្រួសារពួកអភិរហ្នឹងវាធ្វើឲ្យបាត់ឈឺខ្លាំងបន្តែវាធ្វើយើងក្តៀនអាក្តៀនហ្នឹងប្រហែលជាធ្វើឲ្យកាន់តែធ្ងន់ទៅវិញព្រោះប៉ះសិនជាពោះវៀនខ្នងយើងរលាកកាលណាយើងញ៉ាំថ្នាំបំបាត់ការជីកចាប់ដែលមានជាតិខូលេអ៊ីនហ្នឹងគឺថាធ្វើឲ្យក្តៀនកាន់តែខ្លាំងខ្លាំងគឺប្រហែលជាធ្វើឲ្យរោគសញ្ញាកាន់តែធ្ងន់ទៅវិញបាទវាបាត់ឈឺមែនបន្តែវាធ្វើឲ្យរោគក្តៀនក្តៀនហ្នឹងកាន់តែធ្ងន់វិញដល់យើងចេះលេបធូលេបធូលទៅវាកាន់តែធន់តែធន់តែមិនសូវវាធ្លាយពវៀនតែម្ដងបាទនេះសូមបាទប្រគល់ដល់បងអូនជីកនេះវិញតែយល់ឃើញយ៉ាងម៉េចដែរទស្សនៈខ្ញុំពោះអាយ៉ាចំពោះទស្សនៈដែលថាប្រើថ្នាំបំបត្តិការជប់ចាប់ហ្នឹងអឺគូត្រូវដែរគូមិនខុសដែរអឺទស្សនៈហ្នឹងគឺមិនខុសទេប៉ុន្តែចំពោះដុកទ័រគេអាចប្រើបានប៉ុន្តែចំពោះយើងកាលណាយើងលេបទៅធ្វើឲ្យយើងបាត់រសញ្ញាហ្នឹងគឺឲ្យយើងធ្វើប្រហែលអត់បានទៅជួបដុកទ័រប៉ុន្តែចំពោះដុកទ័រវិញគេអាចពិសោធន៍ដែរពេលទៅទៅហ្នឹងជួនកាលទៅគេសង្ស័យឧទាហរណ៍ថាសង្ស័យថាបញ្ហាគ្រោះនៅកលៀននៅតម្រងនោមគ្រោះនៅតម្រងនោមបើសិនជាគេចង់ដឹងថាតើគ្រោះតម្រងនោមឈឺដោយសារគ្រោះតម្រងនោមឬក៏ឈឺដោយសារអីផ្សេងអញ្ចឹងទីមួយគេអាចប្រើជាថ្នាំបំបត្តិការជប់ចាំបើសិនណាឲ្យថ្នាំបំបត្តិការជប់ចាំហើយវានៅតែឈឺទៀតអានឹងបានន័យថាវាមកពីគ្រោះដែលវាស្ទះនៅលើតម្រងនោមយើងហ្នឹងហើយគេមានថ្នាំមួយទៀតគឺថាគេមិនមែននេះទេថ្នាំហ្នឹងសម្រាប់ពង្រីកតម្រងហ្នឹងណាគេហៅថាថ្នាំហ្នឹងកាលណាចាក់ទៅធ្វើឲ្យសាច់ដុំយើងហ្នឹងវាលាចេញណាបើសិនជាយើងស្ទះក្របគ្រោះនៅក្នុងតម្រងនោមរបស់យើងកាលណាគេប្រើថ្នាំហ្នឹងដូច្នេះគេប្រើថ្នាំហ្នឹងបើសិនចាក់ទៅឃើញថាអ្នកជំងឺបាត់ឈឺអាហ្នឹងបានន័យថាមកពីគ្រោះនៅតម្រងនោមហ្នឹងបើគេងំអាហ្នឹងគ្រាន់តែគេថាជាការ
វិនិច្ឆ័យរោគនៅពេលបណ្ដោះអាសន្នមុនពេលដែលយើងបាននាំអ្នកជំងឺទៅស្កេនទៅអីទាំងនោះណាដើម្បីជាវិធីមួយដើម្បីធ្វើឲ្យទៅណាគេផ្ដល់ចិត្តគេគិតថាអូវាជំងឺនេះជាជំងឺស្អីអញ្ចឹងដែរដូច្នេះការប្រើថ្នាំហ្នឹងក៏សរុបមកគឺថាមិនខុសទេប៉ុន្តែចំពោះដុកទ័រគេអាចប្រើទាំងពីរហ្នឹងបាទអរគុណច្រើនលោកចូលដល់សំណួរទី3នៅរោគសញ្ញារបស់វាហួសទៅហើយនៅសំណួរទី3មូលហេតុដែលធ្វើឲ្យរលាកពោះវិញថោអោពោះវិញហ្នឹងបាទរោគមូលហេតុវិញបាទខ្ញុំជម្រាបមុនទៅចោលប៉ូលីមីតេថាបន្ថែមមកពីតែជួយបលអមាញ់វិញហើយបាទហ្នឹងថាគឺថាជួយអីគេមិនដឹងជាមូលហេតុអីដែរគេអត់ដឹងបាទតែវាទៅជារលាកមកព្រោះតាមការសិក្សាខ្លះគេយល់ឃើញថាប្រហែលជាស្ទះអាកន្លែងនេះវាសាមីរោគណាស់ដែលចូលទៅក្នុងពោះវិញយើងលោកខ្ញុំចេះនិយាយលេងណាជួយញ៉ាំរបស់ខ្លះក្រពះយើងជួយលេងយើងញ៉ាំថ្នាំក្រពះទីហោធ្វើឲ្យទឹកក្រពះខ្សោយដល់យើងញ៉ាំមេរោគខ្លះវាទឹកក្រពះมันអាចសន្លប់វាបានដែលវាខ្លាំងជាងទឹកក្រពះយើងណាជាពិសេសទឹកក្រពះយើងខ្សោយឯពេលហាស់យើងវាឡើងខ្ពស់ពេកដល់ដល់5ដល់6អីចឹងទៅអាមេរោគវាអត់ងាប់ទេវាចូលទៅក្រោមទៅជួយលេងវានៅក្នុងពោះវិញខ្នៃរបស់យើងធ្វើឲ្យវារលាករលាកដោយសារវាបង្កើតកូនចៅវាច្រើនទៅច្រើនទៅវាកាត់គុំផ្ទុះដល់គុំផ្ទុះវាហើមកន្លែងហ្នឹងហើមទៅដល់យើងអត់ព្យាបាលតាន់ពេលវេលាវារលាកមេរោគចឹងទៅវាធ្វើឲ្យធ្លាយឬក៏មេរោគបញ្ញាក្អែកអីខ្លះចូលទៅនៅក្នុងហ្នឹងណាហើយធ្វើឲ្យរលាកទៅយើងអត់បានចាប់អារម្មណ៍គឺជួននេះវាអាចពីបូនថាអាចធ្លាយណាបាទប៉ុន្តែមូលហេតុខ្លះគេមិនដឹងដែរប៉ុន្តែមូលហេតុមួយទីគេគាត់ថាខាស្មានដែរទេគេថាជួននេះប្រហែលជាមកពីយើងលិមួកយើងរឹងពេកយើងក្តៀនណាយើងអត់ញ៉ាំបន្លែច្រើនអីហ្នឹងវាធ្វើឲ្យលិមួកក្តៀនគេវានៅនឹងយូរពេកយូរពេកខ្ញុំជឿថាតែលិមួកនៅយូរពេកតែខ្វះ2-3ថ្ងៃមិនទាន់បត់ជើងណាហើយចាំមេរោគនៅនឹងទៅចាំអាមេរោគអាក្រក់នៅនឹងទៀតធ្វើឲ្យអាកលែងដែលលៀកហ្នឹងវាទៅជាប៉ោងខាងក្នុងថាយើងមានមេរោគគេវាធ្វើឲ្យនេះដែរវាធ្វើឲ្យលៀកកលែងហ្នឹងទៅអានឹងជាការសន្មត់ពីបងថាប្រៃខ្លះសន្មត់ថាប្រៃក្របតបៃក្របអីធ្លាក់ចូលក្នុងហ្នឹងណាអានឹងក៏ជាការស្មានដែរឡើយជួននេះគេខ្លះថាពវៀនយើងមានមេរោគមានតកៅនៅពវៀនណាអាចពវៀនយើងជួនអីវាអាចមកចូលនៅក្នុងហ្នឹងឬក៏អាកន្លែងពវៀនខ្លាំងជួននេះវាដុះទៅជាគេហៅ tumor គឺជាដំបៅអីមួយហ្មងដោយមូលហេតុមេរោគឬក៏ដោយមូលហេតុអីគេមិនយល់ណាហ្នឹងឬក៏តកៅអីមួយចូលក្នុងអាកន្លែងនេះធ្វើឲ្យវារលាកកន្លែងហ្នឹងទៅហើយទៅជាហើមអាហ្នឹងក៏អាចមូលហេតុមួយប៉ុន្តែអាចបងអាចអត្ថបទបាយកន្លែងមូលហេតុនេះទៀតបាទចំពោះហ្នឹងគឺថាលោកដល់ពេលហ្នឹងថាជាគេនៅថាមិនប្រកាន់ព្រោះថាការរលាកហ្នឹងវាមានបណ្ដាលមកពីមូលហេតុវាច្រើនអញ្ចឹងដូច្នេះគឺក៏ប្របាននឹងនេះដែរហើយពេលណាដែលរលាកហើយទៅដល់ដុកទ័រហ្នឹងក៏ដុកទ័រក៏គ្មានពេលណាដើម្បីពិនិត្យថាតើវារលាកដោយសារអីទេគឺរស់រាន់បញ្ញាបញ្ញាដើម្បីកាត់ព្យាបាលភ្លាមដើម្បីសង្គ្រោះអ្នកជំងឺបាទហើយតាមមើលទៅក៏បាទអញ្ចឹងខ្ញុំចង់សួរបងនេះបញ្ចៃព្រោះអាកន្លែងនេះប្រហែលជាជួនអីយើងខ្មែងចេះនិយាយពីដើមកាលនោះខ្មែងថាអូចាំតែឲ្យញ៉ាំតបៃញ៉ាំអីហើយរត់ញ៉ាំហើយចែកចេះរត់ចុះហើយចុះតែក្របតបៃវាធ្លាក់ចូលនេះព្រោះនេះពវៀនទូចហើយពវៀនធំយើងពវៀនលិមុកចូលពីពវៀនទូចមកបានវាចូលមកពវៀនធំយើងប៉ុន្តែអាកន្លែងខ្នែងនេះអាកន្លែងអាផ្លូវបត់នេះគឺតែកន្លែងឈិតពីពវៀនទូចមកពវៀនធំនេះគឺមានអាពវៀនខ្នែងនៅក្រោមនឹងមែនទេបាទនឹងជួយយើងញ៉ាំតបៃអីជួយយើងរត់ចុះរត់ឡើងទៅជួយនេះវាមិនជាជាងចូលពវៀនធំនេះវាធ្លាក់ឈោះហ្នឹងហ្នឹងប្រហែលជាដូចអាហ្នឹងអាចសំណែការបាទអាចសំអាចដូចលោកអសិទ្ធិក្រៃនិយាយមិញហ្នឹងគឺថាដោយសារយើងក្តៀនណា
ជួនកាលទៅវាមានមូលហេតុនេះកាលណាដែលយើងញ៉ាំដូចឧទាហរណ៍ថាយើងញ៉ាំគ្រាប់តបែកគ្រាប់តបែកយើងដឹងយើងញ៉ាំទៅវាមិនអាចរាហាបានទេហើយដល់ពេលប៉ះជាមួយនឹងយើងក្តៀនដល់ក្តៀនទៅធ្វើឲ្យកន្លែងអាពោះវាធំយើងកន្លែងហ្នឹងវា expand វារីកដល់នឹងកាលណារីកទៅអាកន្លែងកោដែលពោះវាខ្នែងហ្នឹងវាមានរុនតូចមួយទេហើយបើសិនជាកាលណាពោះវាយើងវាក្តៀនទៅធ្វើឲ្យអពុវិញ្ញាណវារីកទៅក៏វាជាហានិភ័យមួយងាយនឹងវត្ថុអីផ្សេងនឹងធ្លាក់ចូលទៅក្នុងនឹងឬក៏មានអាចជាតេជាអៀនជាព្រូនឬកូនតកៅតូចតូចនេះវាអាចងាយនឹងចូលទៅបានដែរនឹងបាទហើយក៏មិនតន់ថាញ៉ាំតបៃសិតឈឺអញ្ចឹងដែរក៏មិនមែនទេដល់ពេលហ្នឹងក៏គ្មាននរណានេះដែរគ្រូខ្ញុំខ្លាចអីពេកបាទប៉ុន្តែបើយើងល្អយើងគួរតែញ៉ាំរបស់ណាដែលងាយរំលាយអាហារទៅវាជារឿងមួយល្អដែរណាបាទអរគុណបាទខ្ញុំសង្ស័យតកៅពីវាធំឡើងអាចចូលក្នុងហ្នឹងណាជួនអីដូចបងថាអាពវៀនធំវា expand ទៅ expand ណាវារីកកងវារីកទៅវាអាចធ្លាក់ចូលក្នុងហ្នឹងអរគុណច្រើនបាទអរគុណអរគុណសំណួរទី4ការព្យាបាលតើរបៀបព្យាបាលពវៀនខ្នែងដោយថ្នាំឬក៏ដោយការពាក់កាត់សុំជើងអានេះខ្ញុំនិយាយខ្លីៗឆ្នាំបន្តិចតែទុកឲ្យបងនេះបន្តែបកស្រាយឲ្យច្បាស់ជាងខ្ញុំណាគឺថាចំពោះខ្ញុំកាមតាមដឹងវានៅខាង Pharmacy គឺគាត់តែឲ្យជាគោលគោលទេមិនដូចជាវិជ្ជាមន្តទេយើងគាត់ដឹងជាគោលគាត់ថាភាគច្រើនគេប្រើថ្នាំផ្សះសិនបើថាប្រសិនជាយើងដឹងតែគាត់តែលៀកគេហៅអា chronic នេះជួននេះគេឲ្យថ្នាំផ្សះជួននេះអាចជាណាតែវាមិនលៀកខ្លាំងណាពេលទៅដឹងមុនដំបូងវាអាឈឺបាត់បន្តិចណាហើយជួនអីបើឈឺខ្លាំងមែនតើឬបងមានប្រសាហើយពូលេងប្រាគេនឹងវះកាត់យើងបើមិនចឹងទេវាអាចធ្លាយពវៀនហ្នឹងហើយវាធ្វើឲ្យពិបាកលាងពវៀនពូវាចូលខាងពីរបស់ពួកពោះយើងហើយណោះបើគេវះកាត់មានការច្រើនយ៉ាងចាំបងប្អូនធ្វើថាអធិប្បាយគេថាតើវាធ្លាយពេញហើយអាហ្នឹងតើតែវះហ្មងវះបាត់ពោះចំណោហ្មងតែលាងពវៀនលាងអីណាហើយបើថាគេដឹងថាភ្លាមថយថ្មីទេគេចោះសប្តាហ៍នេះគេមានអញ្ជើញបាយចោះបែបបងក៏ដឹងណាពីមានរ៉ូបតឥឡូវនេះខ្ញុំជួបប្រទេសឃើញច្បាស់ណាគេរ៉ូបតគេចោះហ្មងគេចោះប្រហែល5 6រុនហ្មងចូលតែ4រុនឥឡូវខ្ញុំភ្លេចបាត់ណាចូលទៅគឺមានតែកំបិតក៏ចូលអាភ្លើងក៏ចូលអាកាមេរ៉ាក៏ចូលហ្នឹងគេទៅច្រាប់ចោលហើយគេចងមិនភ្លាមណាបាទអាហ្នឹងគេហៅពាក្យវាមានពាក្យថា laparoscopy laparoscope surgery laparotomy គេវះបន្លាយអាហ្នឹងគេធ្វើអាហ្នឹងបើថាមកធ្លាយទៅគេវះលៀងហ្មងអាហ្នឹងគឺជាមួយទៀតអញទុកឲ្យអូននេះវិញតែបកស្រាយទៀតបាទសូមបាទបើកាលពីលមុនភាគច្រើនគេបច្ចេកវិទ្យាវាមិនតន់ដល់កម្រិតកម្ពុជាដូចបច្ចុប្បន្នណាឥឡូវហ្នឹងគេក្រំតែចោះគេចោះហើយវះហ្នឹងដូចជាគេមិនហៅវះទៀតនោះអាហ្នឹងគេក្រំតែចោះយកទៅកាត់ចេញបាទប៉ុន្តែបើចំពោះមុនគឺថាត្រូវតែវះបាទវះបើប៉ុន្តែវះហ្នឹងអាវះដែលវាអត់តាន់បែកហ្នឹងគឺវះតូចទេវះនឹងវះតូចទេហើយស្នាមក៏ស្នាមព្រោះមិនតិចដែរអាហ្នឹងតូចតែប៉ុន្តែបើសិនជាកណាបែកហើយគឺថាវះហើយបែកហើយនឹងជុំកោទៅបើសង្គ្រោះអត់តាន់អាចស្លាប់ទៀតធ្វើឲ្យរលាកទៅវាធ្វើឲ្យរលាកចូលទៅក្នុងឈាមរបស់យើងហើយបើសិនគ្នានៅតំបន់ឆ្ងាយតំបន់ដាច់ស្រយាលអីមិនបានមកចូលមកជួបពេទ្យតាន់ពេលវេលាទេធ្វើឲ្យមេរោគហ្នឹងវារលាកវាចូលទៅក្នុងឈាមយើងណាធ្វើឲ្យនឹងអាចក្បៅខ្លួនខ្លាំងអាចស្លាប់បាទសម្រាប់ហើយបើសិនជាមកដល់ពេទ្យបើសិនជាពេទ្យនឹងវះហើយមិនអាចលាងបានស្រួលបួតទេវាអាចនឹង infection ខ្លាំងណាស់ដូច្នេះបែកហ្នឹងគឺថាគ្រោះថ្នាក់ខ្លាំងមែនទែនអញ្ច
ឹងគួរសូមលើកទឹកចិត្តឲ្យបងប្អូនគួរតែយកចិត្តទុកដាក់ចំពោះរឿងហ្នឹងគឺថាពូវៀនខ្នែងយើងស្ដាប់ទៅដូចជាសាមញ្ញសាមញ្ញប៉ុន្តែតាមពិតទៅបើសិនជាយើងមកមិនតន់គ្រប់ពេលតន់ពេលទេគឺថាគ្រោះថ្នាក់ខ្លាំងមែនទែនបាទដល់អាយុជីវិតណាបាទបាទអរគុណបាទតាមពិតអាហ្នឹងវាគឺថាពុលឈាមខ្វាយហៅពុលឈាមដោយពុលឈាមបាទគុណអីកាលាចូលមកព្រាមជនឯងគេសង្ស័យព្រាមគេពយោតាមផ្សាស់មកបាទគេពយោតាមផ្សាស់បាទបាទជួហើយបងគេយកទៅវាហើយគេវាហើយកន្លែងទៅពយោតាមផ្សាស់ទៀតណាបាទតាមយើងជួប្រទេសកាលខ្ញុំធ្វើការនៅប៉ែតទេណាបាទហើយបើប្រសិនជាវះពោះអត់ចំហមកអាហ្នឹងគឺថាតាមផ្សាស់មករយៈបាទបាននេះបាទអរគុណអរគុណបងហើយនឹងបងអូនពេលព្យាបាលហើយតើជំងឺរលាកពោះវៀននឹងវាអាចប្រែប្រួលទៅជាយ៉ាងណានៅពេលក្រោយពេលវាហើយបាទបាទបាទព្យាបាលហើយបាទបាទដូចបងអូនជម្រាបហើយអំបញ្ញមិញខ្ញុំចាំគាត់តែដូចថារំលឹកម្ដងទៀតដល់បងប្អូនអ្នកស្ដាប់ណាគឺគេចោះដូចគេហៅពាក្យអង់គ្លេសនៅនេះគេហៅ keyhole keyhole ដូចថាយើងដូចរុនសៅយើងអញ្ចឹងគេចោះទូចគេហើយដល់ជាទៅក៏វាស្អាតណាបងអាស្នាមដែលជាហ្នឹងក៏មិនសូវចង់ឃើញឃើញតិចសឹងមើលអត់ដឹងដែរបាទអត់ដឹងឯខ្លះតើមួយថ្ងៃពីរទៅផ្ទះបានខ្លះរហូតតែមួយថ្ងៃឯងតាមខ្ញុំនៅពេទ្យណាគេថាជួនឯងខ្លះតែមួយថ្ងៃអីគេឲ្យទៅផ្ទះបានអាគេចោះរុនហ្នឹងណាវាស្រួលមែនតើខ្លះ24ម៉ោងទៅផ្ទះបានខ្លះពីថ្ងៃ3ថ្ងៃយ៉ាងច្រើនលឹងលែងខាត់លឹងទៅវារលាកដូចបងមានប្រសាមិញបងលីពេញតែដល់ពេលអាវារលាកដល់អាក្នុងពោះវៀនទាំងអស់ហើយដែលវាមេរោគវារៀលដាលហើយអានឹងនៅយូរបន្តិចតាមចាំជួយ4 5ថ្ងៃបានចេញទៅផ្ទះហ្នឹងណាបាទហើយការវះកាត់ហ្នឹងវះកាត់ហើយគាត់តែឃើញថាយើងជាប់កន្លែងវះកាត់ហ្នឹងហើយតែប៉ុណ្្នឹងឯងហើយបើអាគីហូលដែលចាក់កាត់រន្ទូចោះវិញអានឹងគឺស្អាតតែឃើញទីគេអត់មានចាប់អារម្មណ៍អីប្រមាណហ្នឹងគេល្អម្យ៉ាងដែរប៉ុន្តែការវះកាត់ហើយយើងត្រូវប្រយ័ត្នមិនគេថាគេតែងតែឲ្យយើងដឹងថាពេលវះកាត់នេះចាំខ្ញុំជួបប្រទេសគឺថាអ្នកវះកាត់ហើយនៅពេទ្យតែខ្ញុំតែមើលអ្នកជំងឺគឺថាគេច្រើនហើមពោះហើយតែវាហើយព្រោះពេលតែគេវាដូចជាខ្ចោលចូលក្នុងពោះណាបាទគេដូចអាខ្ចោលវាធំចូលពោះហ្នឹងទៅធ្វើឲ្យនឹងហើមតែគេវាកាត់បូមគេបូមខ្ចោលចូលហ្នឹងបងពេលគេវាពោះយើងម្ដងៗណាគេបូមខ្ចោលចូលហ្នឹងដល់ហើយអាខ្ចោលក្នុងពោះហ្នឹងតើយើងចាំមើលតែអ្នកហ្នឹងផោមសិនបានមែនទេអត់មែនទេមែនបូមខ្ចោលចូលទេបាទកាវាហ្នឹងក៏មែនបូមខ្ចោលដូចគ្នាវាប៉ុន្តែធម្មតាទៅពូវៀនយើងកាលណាដែលយើងវាតែវាប៉ះពាល់ទៅធ្វើឲ្យធម្មតាពូវៀនវាមានគេហៅថាប្រស័យប្រសាទធម្មជាតិដែលធ្វើចលនាដោយយើងមិនអាចបញ្ជាបានទេណាប៉ុន្តែកាលណាដែលយើងវាកាត់ទៅវាប៉ះពាល់ទៅធ្វើឲ្យស្ពឹកស្ពន់ណាធ្វើឲ្យពូវៀនរបស់យើងហ្នឹងវាស្ពឹកស្ពន់ទី1ទី2វាអាចមកពីជួនកាលគេប្រើថ្នាំផ្សះថ្នាំមកគេហៅថាស្ពឹកបាទថ្នាំស្ពឹកហ្នឹងក៏ធ្វើឲ្យប្រស័យប្រសាទរបស់ធម្មជាតិពូវៀនរបស់យើងហ្នឹងវាប្រឈប់ធ្វើចលនាមួយរយៈក្នុងការប៉ះពាល់ថ្នាំស្ពឹកហ្នឹងណាបាទដូច្នេះទៅពូវៀនយើងវាអត់ធ្វើចលនាពោះយើងហ្នឹងបើស្អីយើងស្ដាប់ទៅគឺថាគ្រឹកគ្រុគ្រឹកគ្រុគឺជាប់រហូតហ្មងចលនាដើម្បីរំលាយអាហារដើម្បីបញ្ជូនលាមកអីចុះមកក្រោមអញ្ចឹងប៉ុន្តែដល់ពេលវះកាត់ទៅធ្វើឲ្យមូលហេតុគឺថាការប៉ះទង្គិចហើយជាមួយការប្រើប្រាស់ថ្នាំធ្វើឲ្យសរសៃប្រសាទរបស់ពូវៀនហ្នឹងវាស្ពឹកស្ពន់ណាដូចនេះនេះហ្នឹងហើយត្រូវការរយៈពេលអញ្ចឹងដល់គេតាមដានឲ្យយើងសាដើរចុះដើរឡើងហើយធ្វើចលនាតិចតួចដើម្បីឲ្យពូវៀនយើងធ្វើចលនាឡើងវិញបាទមិនមែនជាបូមខ្យល់ទេបាទជាមួយអត់ទេមែនទេលោកមានន័យចាស់វាចាស់មិនដឹងតែនិយាយនៅពេលណាគេថាកាលា surgery ម្ដងៗវានិយាយពីអង់គ្លេសថាកាលា
យើងធ្វើវាកាត់ដល់ណា gas វាចេះតែ was pumped into the abdomen during operation abdomen វាថាវាកាត់វាកាត់ខ្យល់វាចូលពោះនឹងម្ល៉េះយើងចង់ឲ្យធ្វើដំណើរពីកូនមានភាសាមិញត្រូវពួកវាយកដើរណាប៉ុន្តែបញ្ហាវាខ្យល់វាចូលពោះវាទៀតអានេះតាមប្រាប់ខ្ញុំណាជាមួយនឹងវាចំណិតណាឡើយត្រូវឲ្យដើរចូលដល់ឡើងដើម្បីឲ្យខ្យល់នឹងវាដើរខ្យល់ទៅវាចេញតាមនោះមានន័យថាពវៀនយើងចាប់បានដើរទី1ដោយពវៀនភាសាដោយសារតាមសិតបើទី2ខ្យល់ចូលពវៀនទៀតពេលដែលវាកាត់នឹងខ្យល់ចូលពវៀនអានឹងមួយទី2ទៀតគេថាចេះក្តៀនក្តៀននឹងគេថាមួយរយៈពេលដែលវាកាត់ហើយតែក្តៀនដោយពវៀនភាសាចលនាពវៀនអត់ធ្វើដំណើរការអត់ដំណើរការបាទនឹងត្រូវបាទបាទប៉ុន្តែគេចេះនេះប្រកាសខ្ញុំថាខ្យល់ចូលពវៀនម្ល៉េះបានតោះដើរទៅដើម្បីខ្យល់នឹងចេញពីពវៀនអាទី1ដែលមានពោមានភាសាត្រូវនេះថាពវៀនវាត្រូវការអត់ធ្វើចលនាណាបាទធម្មតាក្នុងពោះវៀនយើងនឹងមានមេរោគដើម្បីបង្កើតអុកស៊ីសែនដល់ខ្យល់នៅក្នុងនឹងណាហើយធម្មតាបង្កើតខ្យល់នឹងគឺដើម្បីឲ្យខ្យល់នឹងវាត្រូវចេញមកតាមយើងផោមចេញមកក្រៅអញ្ចឹងណាប៉ុណ្ណឹងដូចហើយតាមពិតទៅកាត់ពោះវៀនខ្នៃក៏វាអត់មានទៅប៉ះពាល់ទៅខ្យល់ឲ្យចូលក្នុងពោះវៀនបានទេព្រោះនេះយើងគិតថាកាត់តែចំបញ្ចប់ដែរដូច្នេះមានខ្យល់ឲ្យចូលនឹងទេដូច្នេះតើបើតាមដែលខ្ញុំដឹងថាមូលហេតុដែលចម្បងដែលថាធ្វើឲ្យខ្យល់នៅស្ទះនៅក្នុងពោះដោយសារចលនាពោះវៀនយើងហ្នឹងវាស្ពឹកស្ពន់ក្នុងរយៈពេលដែលយើងវះកាត់នឹងទេហ្នឹងបាទប្រើថ្នាំស្ពឹកហ្នឹងបាទទៅជួបបាទអរគុណអរគុណបងហើយនិងបងអូនសំណួរទី6តើពេលណាយើងជួបវិជ្ជបណ្ឌិតបើសិនជាពួកវានឹងកត់ទៅបាទសូមជឿបាទនេះខ្ញុំជម្រាបបន្តិចចាពេលដែលយើងពេលខ្ញុំបាននេះស្របជួបប្រធានប៉ែតនេះលោកខ្ញុំទៅការវះកាត់ផ្នែកកន្លែងតែងតែគណតែយើងវះកាត់ពួកវាដល់ខ្នាញ់ហើយពួកវារលាកពួកយើងខ្លាញ់ហើយគឺគេតែងតែឲ្យយើងប្រុងប្រយ័ត្នពេលយើងចាញ់វាមន្ទីរប៉ែតណាបើវះធំវិញអាវះចំហហ្មងគេថាអត់ឲ្យយើងធ្វើការងារធួនធួនណាចំនួន4ទៅ6អាទិត្យអីអានេះតាមខ្ញុំចង់ចាំនៅប៉ែតណាហើយបើប៉ះសិនជាយើងវះទូតាចអីក៏គេប្រុងប្រយ័ត្នមិនឲ្យយើងធ្វើការធួនមួយរយៈណាការដែលលើកអីធួនអីធួនហ្នឹងគឺប្រយ័ត្នហើយបើមុននឹងចាញ់ទៅគេតែងតែខ្ញុំជួបបន្ទះវិជ្ជាបណ្ឌិតវះកាន់តែគេប្រយល់ហើយត្រូវធ្វើនេះត្រូវប្រយ័ត្ននេះប្រយ័ត្ននោះពេលណាយើងអាចធ្វើការធួនបានពេលណាយើងអាចមើលទៅធ្វើការវិញបានណាបាទអបញ្ហាដែលមួយដែលខ្ញុំចង់ចាំគឺថាមុននឹងចេញទៅគឺថាខ្ញុំពុទ្ធធ្វើការនៅពេលគេតែងតដើរមកក្រុមជាមួយវិជ្ជាបណ្ឌិតឯកទេសជាមួយអ្នក registrar ហើយបានជួយពួក intern ក្មេងកូនវិជ្ជាបណ្ឌិតទៅចាញ់ឆ្វាញ់ឆ្វាញ់គេតែងតប្រាប់ថាបើប្រសិនអ្នកឯងទៅវិញអានឹងគឺក្រុមទាំងអស់គ្នានិយាយតែខ្ញុំក៏ឲ្យយោបល់ខ្ញុំជម្រាបមិនមែនតែចេញទៅកម្មការលេបគឺថាប្រាប់ផាម5អ្នកវេពវិនខ្នៃលេបវិញផ្សេងកុំឲ្យញ៉ាំថ្នាំបំបត្តិការជីវចាប់ណាដែលមានជាតិកូឌីនខ្លាំងក្តៀនកាន់តែខ្លាំងក៏ជម្រាបបញ្ហាទៅវិញណាអានឹងមួយទី2គឺថាប្រាំងតែប្រាប់បងប្អូនអ្នកដែលទៅនឹងបើប្រសិនជាចេញទៅខ្ញុំតាមវិជ្ជាមណ្ឌលវះកាត់គឺតែងតែប្រាប់ថាបើប្រសិនជាអ្នកឯងហើមកន្លែងនឹងវះហ្នឹងឈឺខ្លាំងពេកឲ្យហើមហើយបន្តមកតែចេះចង់ក្អួតឬក៏កម្ដៅឡើងក្តៅខ្លាំងណាឬមួយក៏ចាប់ផ្ដើមមានខ្ទុះចេញពីកន្លែងវះអីហ្នឹងគឺថាឬក៏ប៉ះទៅក្តៅកន្លែងវះកាត់ហ្នឹងណាអ្នកឯងត្រូវទៅជួបវិជ្ជាបណ្ឌិតយ៉ាងប្រញាប់ហ្នឹងគឺត្រូវហ្នឹងការដំបូងមានរបស់អ្នកឯកទេសវះកាត់ហ្នឹងគឺតែងតែប្រាប់ពួកហ្នឹងណាបងប្អូននេះពេញតែអាចជួយយោបល់ខ្ញុំទៀតមុនបាទត្រឹមត្រូវហើយការដែលដុកទ័រប្រាប់វិញគឺត្រឹមត្រូវនេះជារោគសញ្ញាដើម្បីឲ្យអ្នកជំងឺដឹងថាយើងនឹង infection ណាយើងខ្លាយកន្លែងមុខរបួសរបស់យើងនឹងខ្លាយ
យើងកាលទៅខាងក្រៅយើងឃើញថាមុខរបួសយើងជាមែនប៉ុន្តែខ្លាយនៅខាងក្នុងយើងកាលការវះកាត់មិនបានស្អាតល្អអញ្ចឹងមានមេរោគវាអាចធ្វើឲ្យរបួសយើងហ្នឹងវាពីក្នុងមកហ្នឹងវាមានខ្ទុះមានអីមកធ្វើឲ្យយើងក្តៅខ្លួនក្តៅហ្នឹងជារោគសញ្ញាគឺត្រឹមត្រូវហើយអ្វីដែលនិយាយហ្នឹងគឺខ្ញុំគ្រប់គ្រងបាទអរគុណបងលោកសំលួរទីបញ្ចប់នឹងខ្ញុំនឹងបន្ថែមសំលួរខ្លួនឯងមួយដើម្បីឲ្យបងប្អូនបានយល់ហើយខ្ញុំបានជួបអ្នកជំនាញនឹងផងការវាកាត់អាចមានគ្រោះថ្នាក់អ្វីខ្លះបាទខ្ញុំជួបបងលីពេញតៃចាំខ្ញុំបាទផ្នែកនេះបាទយ៉ាចំពោះការវាកាត់នឹងគ្រោះថ្នាក់ហ្នឹងពាក្យថាគ្រោះវាកាត់ហ្នឹងគឺថាគ្រោះថ្នាក់ហ្នឹងវាជារឿងមួយគ្រោះថ្នាក់ហើយប៉ុន្តែមានបញ្ហាខ្លះក៏ជារឿងច្រឡោះប្រហោងរបស់ដុកទ័រដែរណាដោយថាពេលដែលវាកាត់ហ្នឹងជួនកាលទៅមានយើងផ្លប់ដឹងហើយផ្លប់លឺដែរមានផ្លេចកត្រៃឬក៏ផ្លេចប្រេសនៅក្នុងហ្នឹងអ្នកជំងឺគ្នាត្រឡប់មកផ្ទះហើយហ្នឹងប្រហែលនេះក៏ទៅត្រឡប់ទៅវិញទៅឈឺទៅអេកូទៅឆែកមើលឃើញមានកត្រៃមានអីក្នុងហ្នឹងអាហ្នឹងជារឿងមិនមែនជាគេនិយាយបំផង់រឿងហ្នឹងធាតពិតគឺរឿងហ្នឹងមានមែនបាទរឿងហ្នឹងមានមែនដូច្នេះការគ្រោះថ្នាក់វាអញ្ចឹងហើយបាទហើយតាមទៅបើចំពោះពូវៀនខ្នែងថាគ្រោះថ្នាក់ក៏មិនមានស្អីជាគ្រោះថ្នាក់ទេបើសិនជាពូវៀនខ្នែងវាមិនបែកណាបាទបាទបាទជារឿងមួយតូចតាចទេមិនជាបញ្ហាទេប៉ុន្តែរឹកវាគឺសំខាន់មែនតើដើម្បីឲ្យជៀសវាងការតែបែកហ្នឹងគឺថាត្រូវទៅពេទ្យឲ្យតាន់ហើយជាពិសេសបងប្អូនដែលកំពុងតាមដានស្ដាប់ហ្នឹងគួរតែចាប់អារម្មណ៍ហើយចងចាំទៅរូបសញ្ញាដូចខ្ញុំបាននិយាយខាងលើហ្នឹងអាហ្នឹងជាទុនមួយសម្រាប់ខ្លួនយើងហើយបើសិនជាមានបងប្អូនក្រុមគ្រួសារមានរូបសញ្ញាដូចដែលខ្ញុំបានរៀបរាប់ខាងលើហ្នឹងយើងគួរតែនាំគាត់ទៅពេទ្យឲ្យបានលឿនបន្តិចក៏បីបើសិនជាគាត់ឈឺស្អីផ្សេងអាហ្នឹងជារឿងសំណាងរបស់យើងចាស់ប៉ុណ្ណាបើសិនគាត់ពូវិនខ្នែងយើងអាចជួយគាត់បានតាន់ពេលវេលាណាដូច្នេះហ្នឹងគឺសំខាន់ណាស់ដូច្នេះសូមបងប្អូនដែលតាមដានហ្នឹងយកចិត្តទុកដាក់ស្ដាប់មួយហើយគួរចងចាំទុកក្នុងចិត្តយើងទៅអាហ្នឹងយើងជាចំណេះមួយរបស់យើងណាអាហ្នឹងអាចយើងអាចជួយខ្លួនយើងផងជួយក្រុមគ្រួសាររបស់យើងផងជួយមិត្តភក្តិដែលយើងស្គាល់យើងអាចជួយណែនាំហ្នឹងគឺជាបុណ្យកុសលមួយរបស់យើងណាបាទបាទអរគុណបាទខ្ញុំសូមបន្ថែមអំពីប្រទេសអូស្ត្រាលីទេណាចំពោះខាងខ្ញុំធ្វើការពេទ្យតាំងពី84រហូតដល់91ខ្ញុំនេះថាប្រទេសនេះយើងអត់មានថាប្រទេសណាទេណាខ្ញុំឃើញប្រទេសអូស្ត្រាលីកម្រមានបញ្ហាក្នុងការវះកាត់ពវៀនខ្នៃនឹងរលាកវៀនខ្នៃគឺអត់តែមានគឺជាការនេះថាជាការធម្មតាទៅវិញអានេះចាំមើលមកណាចូលមកចេញទៅវិញដូចធម្មតាដូចលឺដល់គ្រប់ឡើងរោគសញ្ញាមកបញ្ជូនតាន់កម្រមិនដែលជួបប្រទេសធ្លីយូរទេដូចជួបប្រទេសម្ដងឯទីតាំងខ្ញុំមើលខ្ញុំជួបប្រទេសបាទក្រោយពីនឹងគឺថាមិនដែលធ្លីហើយដូចតែលះគឺតាមមួយថ្ងៃពីរគឺចេញទៅតាមវិបត្តិដែរអត់មានបញ្ហាក៏មកដល់អានេះតាមខ្ញុំមើលគឺថាភ្លៀមឡើងវាចាប់មិនដឹងគាត់តែមកភ្លៀមសង្ស័យភ្លៀមបយួរសរោមភ្លៀមមកបយួរអាធំផ្សះភ្លៀមមកអានេះបជាពួកខ្ញុំហ្មងអានេះខាងងារខាងខ្ញុំខាងផ្សះភ្លៀមមកចាប់ចៃអាធ្វើអាសរោមតាមផ្សះនឹងភ្លៀមយកមកឲ្យភ្លៀមមកហើយបយួរហើយវាហើយប្រទេសវាហើយក៏បយួរមករយៈខ្លីទៀតទៅឆក់ចប់ហ្នឹងដោយដូចថាការបញ្ហានេះវាអត់មានបញ្ហាអីក្រៅពីគាត់តែឃើញស្នាមទាំងទួយណាបាទតែមុននឹងចាប់ខ្ញុំខ្លាចខ្ញុំភ្លេចខ្ញុំចង់ជម្រាបប៉ូលីនតែព្រោះអាទិត្យថ្ងៃពុធក្រោយនេះខ្ញុំអត់បាននៅចង់ឲ្យប្អូនឡើងនិយាយអំពីដូចប្អូនប្រហែលជាអាចមានតម្រេះក្នុងការណែនាំបងប្អូនយើងទាំងអស់ក្នុងការធ្វើជាវិជ្ជាមណ្ឌលខ្លួនឯងនៅផ្ទះណាមិនមែនទេវិជ្ជាមណ្ឌលពិតប្រាកដទេគាត់ថាឲ្យមានតម្រេះជាគ្រូពេទ្យប្រចាំខ្លួនឯងជាគ្រូពេទ្យប្រចាំខ្លួនឯងបងប្អូនមានប្រសាសន៍ថាអាទិត្យក្រោយទៅចាប់តែអាចនឹងគឺថាល្អ
បាទពូនអាចឲ្យយោបល់ឲ្យចាំខ្ញុំបកមកវិញយើងអាចមានបន្ថែមអីខ្ញុំអាចបន្ថែមពួកខ្ញុំមានសភុច្រើនខ្ញុំកាន់នឹងជំរុំក៏វិជ្ជាបណ្ឌិតនៅអង្គការកាកបាទក្រហមជួយខ្ញុំមួយដែរថា where there is no doctor ពាក្យអង់គ្លេស where there is no doctor ពេលណានិយាយអត់មានដុកទ័រយើងត្រូវតែមានសភុមួយល្អដល់គេខ្លីខ្លីតែគេមានសភុអូស្ត្រាលីនេះក៏មានដែរគេហៅសម្រាប់គ្រូសារៀនសូត្រមើលដើម្បីតែជួបប្រចាំតែអត់តាន់ពេលវេលាយេសចាំបាទខ្ញុំសូមឆ្លៀតឱកាសនឹងបន្តិចខ្ញុំនិយាយបន្តិចបាទដើម្បីគម្រោងរបស់ខ្ញុំដែលចង់ធ្វើថាជាឃ្លីបមួយដើម្បីឲ្យបងប្អូនដែលคลายខ្លួនទៅជាគ្រូពេទ្យប្រចាំគ្រួសាររបស់យើងហ្នឹងណាគឺមានសារៈសំខាន់ចំពោះបងប្អូនគ្រប់គ្នាទាំងអស់ព្រោះថាយើងម្នាក់ៗកើតមកគឺថាគេថាដូចថាប្រពុតបាននិយាយថាមានពុទ្ធិកាថាយើងកើតមកជាសំណាងរបស់យើងណាហើយអ្វីដែលយើងមិនឈឺគឺជាលៀបរបស់យើងដូច្នេះយើងមនុស្សយើងម្នាក់ៗយើងមិនអាចជៀសផុតពីការឈឺទេប៉ុន្តែដើម្បីកុំឲ្យយើងកាត់បន្ថយនឹងការឈឺយើងត្រូវតែចេះតាមដានខ្លួនយើងរបស់យើងហ្នឹងហើយមូលហេតុហ្នឹងដែលខ្ញុំចង់មានគម្រោងមួយចង់ថាចង់ប្រាប់បងប្អូនថាយើងគួរតែធ្វើយ៉ាងណាដើម្បីយើងតាមដានខ្លួនយើងដើម្បីពីធ្វើត្រូវធ្វើយ៉ាងម៉េចវាមានជាជំហានយើងត្រូវតាមដានដូចយើងតាមដានរឿងភាគប្រចាំខ្លួនយើងអញ្ចឹងណាដូច្នេះគួរបំងដែលខ្ញុំចង់និយាយហ្នឹងគឺចង់ឲ្យបងប្អូនយល់ពីការថែទាំសុខភាពដោយខ្លួនឯងហើយញ៉ៃទេមិនវែងទេគណថាជា20នាទីទៅ30នាទីប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយគឺថាបាទដើម្បីឲ្យចិត្តទន់ប្រចាំគ្រួសារប្រចាំខ្លួនយើងប្រចាំគ្រួសារព្រោះយើងម្នាក់ម្នាក់សុខភាពមានគម្រោងរបស់យើងហើយកាលណាបើសិតសុខភាពយើងអត់មានគម្រោងរបស់យើងគ្រប់វាមិនអាចជោគជ័យដែរមិនអញ្ចឹងយើងម្នាក់ម្នាក់តែងតែមានគម្រោងក្នុងប្រចាំជីវិតហើយជាមួយមានគេហៅថាមានបន្ទុកក្នុងគ្រួសារអញ្ចឹងបើសិនសុខភាពរបស់យើងយើសិនយើងឈឺយើងអីដោយសារយើងធ្វេសប្រហែសទៅយើងធ្លាក់ខ្លួនឈឺទៅសួរថាក្រុមគ្រួសាររបស់យើងអ្នកណាជាអ្នករែកបន្តហើយគ្នានៅតូចតាចនៅលញងនៅពេញហ្នឹងនៅរងចាំយើងដូច្នេះសុខភាពរបស់យើងម្នាក់ម្នាក់ហ្នឹងគឺជាសំខាន់ណាស់អញ្ចឹងហើយបងខ្ញុំនឹកឃើញថាយកប្រធានតបនឹងមកហ្នឹងគឺចង់ជួយចែករំលែកឲ្យបងប្អូនជួយចេះដឹងខ្លួនឯងដើម្បីការពារខ្លួនឯងដើម្បីសម្រេចនៅគម្រោងរបស់ខ្លួនឯងនៅថ្ងៃអនាគតណាបាទប៉ុណ្ណឹងអរគុណខ្ញុំចង់បន្ថែមបន្តិចនីតិសុខភាពដែលបង្កប់ជាមួយខ្ញុំចាប់ផ្ដើមធ្វើតាំងពី 3-4 ឆ្នាំនេះគឺដូចគ្នាដែលបងនេះពេញតែមានបាទគឺថាជូនយោបល់បងប្អូនទាំងអស់ហ្នឹងក៏ដូចជាគេហៅថាវិជ្ជាមនុស្សខ្លួនឯងនៅផ្ទះអញ្ចឹងណាដូចបែបជាជាងយើងមើលសភៅខ្ញុំជួយរាយរាប់តាម Facebook ហើយនឹងជួយពន្យល់ឬមានសំណួរអីក៏ជួយបកស្រាយជូនណាដូចគ្នាបែបដែរបាទហ្នឹងគឺថាបងប្អូនដូចថាណាត់មានជំរាបបង្កប់នឹងខ្ញុំម្ដងថាចង់ក្រងជាសភៅឬចង់ក្រងជា DVD អីណាបាទហ្នឹងណាត់តែរវល់ពេកមើលចៅពេកម្ល៉េះអត់មានពេលហើយហ្នឹងជាការបាទខ្ញុំសំខាន់តិចនេះជាសំណាងមួយដែរដែលមានលោកអសុទ្ធការីគឺថាចំណាយពេលវេលាគឺថាល្អមែនតើដូចបងប្អូននៅអូស្ត្រាលីឬក៏នៅស្រុកខ្មែរក៏ដោយកាលណាយើងមានចម្ងល់មានសំណួរអីអាចសួរមកគាត់បើកចិត្តគាត់សប្បាយរីករាយនឹងឆ្លើយដូច្នេះគឺថាមានបើតាមដែលខ្ញុំគិតទៅគឺមានអារម្មណ៍ថាកក់ក្ដៅមែនតើហើយកម្មវិធីសុខភាពរបស់ SK Media នេះខ្ញុំមានអារម្មណ៍ថាប្រិយមិត្តដែលចូលមកទស្សនានោះខ្ញុំមានអារម្មណ៍ថាដូចជាគ្រួសារមួយខ្ញុំឃើញគាត់ comment គាត់អីមកនោះគួរឲ្យស្រឡាញ់ណាស់ហើយរបៀបដូចថាមានតំណែងចិត្តស្និទ្ធជាមួយគ្នាដូចជាគ្រួសារតែមួយអានេះគឺថាមានផលប្រយោជន៍មែនទែនបើសិនជាគាត់មានចំណល់អីគាត់សួរមកមានលោកអសតការីដែលមានបទពិសោធន៍យ៉ាង
យូរឆ្នាំក៏អាចបកស្រាយគ្រប់បែបយ៉ាងទាំងអស់ដូច្នេះអញ្ចឹងឱកាសមួយសម្រាប់សហគមន៍ខ្មែរយើងដែរខ្ញុំគួរសូមអរគុណលោកអសតការីផ្ទាល់តាមអរគុណអរគុណបងអូនដែលបានជួយចូលរួមហើយជាពិសេសខ្ញុំនឹកពាក្យលោកសានសុខាក៏លោកប្រដាច់គុណសានសុខាបាទសានសុខាលោកថាបើកាអាចមានពេលបានខុបពី DVD នៃទីសុខភាពខ្ញុំដាក់លក់ក៏លោកនិយាយលេងណាអានេះនេះថាជាសភៅដូចសប្ដងយើងបងពីយើងមកប្រទេសនេះយើងអត់មានសភៅជាអសជាភាសាខ្មែរយើងហើយសិតតែជាអង់គ្លេសទាំងអស់ដល់គេលក់នៅបណ្ណាល័យនៅហាងលក់សភៅអីសម្បូរអាសភៅដែលគេបង្រៀនគួរសារមួយមួយឲ្យដឹងអំពីសុខភាពរបស់ខ្លួនឯងបាទដោយអត់នឹងបានបង្កប់មានគំនិតនឹងក៏បបួលខ្ញុំធ្វើនីតិសុខភាពនឹងក៏ល្អណាស់បង្កប់ល្អមែនតើជាអ្នកនោះអានសភៅខ្លួនឯងប៉ុន្តែអានទៅតាម SK Media ទៅវិញបាទក្នុងជិលឱកាសនេះខ្ញុំចង់និយាយចេះការព្យាបាលសុខភាពរបស់យើងណាយើងព្យាបាលមានពីរផ្លូវណាទី1ផ្នែកវិទ្យាសាស្ត្រទី2ផ្នែកចិត្តសាស្ត្របាទដូច្នេះចិត្តសាស្ត្រហ្នឹងបើសិនជាយើងចង់ព្យាបាលតាមចិត្តសាស្ត្រតាមដានបដិជនសានសជាទៅខ្ញុំគាត់ជា idol របស់ខ្ញុំហើយខ្ញុំគិតក្នុងចិត្តថាខ្ញុំគួរខ្ញុំគួរចង់ណែនាំឲ្យប្រិយមិត្ត fan របស់ SK ហ្នឹងបើចង់ព្យាបាលខ្លួនតាមរយៈវេជ្ជសាស្ត្រគួរតែតាមដានលោកអសតការីបើចង់ព្យាបាលតាមផ្លូវចិត្តសាស្ត្រទៅបដិជនសានសជាគឺថាពី channel ហ្នឹងគឺថាអត់ខុសតែបងគឺថាចូលមកគឺថាខ្ញុំធានាថានឹងបានសុខដុមរមនាក្នុងក្រុមគ្រួសារហើយមានពេលខ្ញុំគួរសូមសរសើរ fan របស់ SK គាត់មានចំណាយពេលមកតាមដានរហូតហើយគាត់ហ្នឹងគឺថាតាមដានហើយគាត់ស្ដាប់ខ្ញុំជឿថាគាត់នឹងមានចំណេះដឹងច្រើនណាស់តាមរយៈពេលដែលគាត់ស្ដាប់កន្លងមកហ្នឹងខ្ញុំជឿអញ្ចឹងទាំងខ្ញុំលោកមុនខ្ញុំតាមលោកអសតការីខ្ញុំជា fan របស់ខ្ញុំមែនអស់ជា idol របស់ខ្ញុំខ្ញុំលួចស្ដាប់ខ្ញុំលួចស្ដាប់ហើយខ្ញុំរៀនជាពិសេសគឺផ្នែកឆ្នាំពេទ្យហ្នឹងគេថាខ្ញុំចេះបានច្រើនខ្ញុំរៀនបានច្រើនពីលោកអសតការីបាទជាចុងបញ្ចប់សូមអរគុណ fan របស់ SK Media ដែលបានគ្រប់គ្រងតាំងពីមុនដល់ឥឡូវហ្នឹងហើយសូមសរសើរសំលឹកទឹកចិត្តបងប្អូនដែលចំណាយពេលវេលាតាមដានហ្នឹងគឺថាបានន័យថាបងប្អូនស្រឡាញ់សុខភាពរបស់បងប្អូនហើយចំណេះដែលយើងចេះដឹងយើងមាននៅក្នុងខ្លួនយើងវាមិនធ្ងន់ទេដូច្នេះយើងចំណាយពេលវាប្រសើរជាងយើងទៅអង្គុយមើលរឿងភាគឬក៏មើល Facebook ដែលគេជេរគ្នាជ្រុលគ្នាអីហ្នឹងអត់មានប្រយោជន៍ទេដូច្នេះខ្ញុំនិយាយចេញពីបេះដូងមកខ្ញុំពេលដែលខ្ញុំឃើញ fan របស់SK ដែលក្នុងនេតិសុខភាពហ្នឹងចូលរួមហ្នឹងខ្ញុំកោតសរសើរក្នុងចិត្តខ្ញុំថាអូអ្នកទាំងអស់នេះគួរឲ្យស្រឡាញ់គួរឲ្យគោរពមែនហើយគ្នាប្រហែលជាស្រីឃ្លាននឹងការចេះដឹងនៅចំណេះដឹងផ្នែកសុខភាពហ្នឹងខ្ញុំម្ដងហើយម្ដងទៀតខ្ញុំនៅតែសរសើរក្នុងចិត្តចំពោះដែល fan SK ដែលចូលមកមើលហ្នឹងខ្ញុំនឹកឃើញថាអូពួកគាត់ហើយបើសិនជាអ្នកមិនតាំងចិត្តអ្នកមិនចូលចិត្តខាងសុខភាពទេគេមិនចូលចិត្តមើលទេគេមិនមកមើលទេមិនអញ្ចឹងណាហើយពួកគាត់ហ្នឹងគឺចូលមកតាមដានអញ្ចឹងខ្ញុំមានអារម្មណ៍ថាគួរឲ្យសរសើរគាត់ហើយគួរសូមលើកទឹកចិត្តឲ្យតាមដានជាបន្តទៀតហើយខ្ញុំផ្លេចជួយ like ជាមួយ share ឲ្យបានច្រើនទៅដើម្បីយើងជួយចែករំលែកឲ្យអ្នកផ្សេងបានដឹងទៅអានោះជាបុណ្យកុសលរបស់យើងដែរអ្វីដែលយើងធ្វើនៅពេលនេះគឺក្នុងបំណងមួយគឺថាដើម្បីសុខភាពរបស់បងប្អូនទាំងអស់គ្នាទេណាហើយបាទការចេះដឹងតិចតួចរបស់ខ្ញុំបើសិនមានចន្លោះប្រហោងអីសូមខន្តីអភ័យទោសផងបាទអរគុណ